កម្ពុជាមិនបានលក់ដីលក់ទឹកដីលក់ប្រាសាទឲ្យអ្នកណាទេពេលដែលខ្ញុំមិនទាន់ឆ្លើយរាជរដ្ឋាភិបាលសម្ដេចតេជោមិនទាន់ខ្សោយគេនាំគ្នាចោទថាតកូលហ៊ុននឹងទាំងឪទាំងកូនលក់ទៅឲ្យគេហើយខ្លាចគេហើយអាដាមលោកជំទាវបងប្អូនជនរួមជាតិការធ្វើសកម្មភាពនយោបាយមិនចាំបាច់លោតកញ្ឆេងកញ្ឆាកទៅទេការធានាភាពម្ចាស់ការនឹងច្បាស់លាស់យើងមិនអាចលោតម្ដងលិចម្ដងកើតរារាតាមខ្យល់ដោយចុងស្រល់ទៅទេការធ្វើការយើងមានភាពអត់ធ្មត់មានភាពចាស់ទុំច្បាស់លាស់ប៉ុន្តែមិនប្រកាសថាអ្នកលោតកញ្ឆេងកញ្ឆាងស្រែកសាច់ចែកចាយនឹងប្រកែកជាងអ្នកអត់លោតទៅទេយើងមិនចាំបាច់ឆ្លើយតបរឿងអ៊ីនធឺណិតរឿងភ្លើងនោះទេដល់ម៉ោងកាត់យកត្បូងទៅចប់ហើយបាទវាបានដូចតែគ្នាទៅនេះគឺជាការធានាប៉ុន្តែគោលដៅធំរបស់កម្ពុជានៅក្នុងការដោះស្រាយបញ្ហានេះគឺទទួលខុសត្រូវចំពោះបូរណភាពទឹកដីទទួលខុសត្រូវចំពោះឧត្តមប្រយោជន៍ជាតិនិងប្រជាជនទទួលខុសត្រូវចំពោះកិត្តិយសជាតិនិងប្រជាជននិងប្រទេសជាតិរបស់យើងនៅលើឆាកអន្តរជាតិនេះហើយគឺជាអ្វីដែលរាជរដ្ឋាភិបាលបាននិងកំពុងធ្វើហើយនឹងបន្តធ្វើទៅថ្ងៃអនាគតហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងទាំងអស់មន្ត្រីរាជការទាំងអស់សូមជឿទុកចិត្តទៅលើរាជរដ្ឋាភិបាលនៅក្នុងការដោះស្រាយបញ្ហាលំបាកមួយនេះធ្វើយ៉ាងណាដើម្បីការពារបូរណភាពទឹកដីរបស់យើងនិងឧត្តមប្រយោជន៍ជាតិនិងប្រជាជនរបស់យើងសូមបន្តជឿទុកចិត្តរបស់យើង